ន្តែយើងវាអត់យល់ថាធម៌យើងឯងម្នាក់ៗជាអ្នកមានផ្ទះគ្រប់គ្រងត្រូវធ្វើម៉េចឥឡូវថ្ងៃនេះអាត្មានាំពាក្យព្រះអង្គមកប្រាប់ថាទី1សច្ចៈស្មោះត្រង់គ្នាមនុស្សយើងត្រូវការស្មោះត្រង់តែញោមឥឡូវថាមានផ្ទះញោមសុផាត់ក៏ថាអត់តានមានប្រពន្ធមានអីចុះតែនិយាយពីអ្នកមានប្រពន្ធមានប្តីមានផ្ទះគ្រប់គ្រងនៅក្នុងផ្ទះតែមួយជាមួយគ្នាត្រូវការភាពស្មោះត្រង់ជាមួយគ្នាចឹងត្រូវចាំបាច់ពាក្យសច្ចៈហ្នឹងមែនមែនយល់ញោមសច្ចៈហ្នឹងមិនត្រូវការចាំបាច់មិនចឹងអ្នកនោះនៅជាមួយគ្នាណាប្រពន្ធត្រូវស្មោះប្តីប្តីត្រូវស្មោះប្រពន្ធប្រពន្ធត្រូវគោរពពាក្យសច្ចៈខ្លួនឯងប្តីត្រូវគោរពពាក្យសច្ចៈខ្លួនឯងអញ្ចឹងបានន័យថាគ្រួសារមួយហ្នឹងដែលមានផ្ទះគ្រប់គ្រងហ្នឹងគឺរមែងបានសុខសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារនិងសម្រាប់ការគ្រប់គ្រងគេហដ្ឋានខ្លួនឯងចុះបើសិនអត់មានសច្ចៈហ្នឹងទេគិតយ៉ាងម៉េចអត់មានសច្ចៈហ្នឹងទេมันសុខទេมันថានៅស្រុកយើងมันថានៅស្រុកអូស្ត្រាលីនេះទេมันថានៅស្រុកណាណាទេមកកាលណាมันស្មោះត្រង់នឹងគ្នាហើយគ្មានសុភមង្គលនិងគ្មានសេចក្តីសុខឡើយណាញោមណាណាស់ហ្នឹងតើញោមជួយអឺអើមួយថ្មពួរថ្មមនុស្សភពខុសពីញោមមានតែដឹងណាស់នេះនៅកន្លោះទាំងអស់នេះហើយកន្លោះមិនទៅកន្លោះថ្មីថ្មីណាទាំងតូចតូចទាំងអស់គ្នាមែនទេកូនបងណាតាំងពីតូចទាំងអស់ហ៎ញោមអាថ្មទាំង3 10តាំងតាន់កំឡោះណោះពីកូនអស់នេះ3 10ដែរហើយមើលមើលសាយលសផែនទីឲ្យជ្រួញហើយអឺលោកគ្រូកដៅប៉ុន្មានតាំងប៉ុន្មានមក7 10ជិះលោកគ្រូស្មូត1 10ហើយចិត្តសាយហើយមើលមុខមើលចឹងអត់តាន់យល់ទេមិនតាន់ដឹងទេអ្វីគឺអត់ដឹងទាំងអស់តែញោមត្រូវការភាពស្មោះត្រង់រវាងគ្នាគ្នាគឺធម៌សច្ចៈនេះឯងណាញោមណោះណាញោមណោះត្រូវការទេញោមត្រូវការដែរត្រូវការញោមនៅនេះត្រូវការញោមនៅណាក៏ត្រូវការដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបានសំដាយក្នុងត្រៃកោណធម៌ណាញោមមានសច្ចៈនេះមួយជាកំពូលនៃធម៌ត្រៃត្រៃប្រែតែ3កោដាក់ប្រែតែកំពូលអញ្ចឹងសច្ចៈនេះជាកំពូលនៃធម៌ផងដែរនេះអស្ចារ្យណាស់ញោមឥឡូវថ្មនិយាយរឿងកុហកនឹងចោះព្រោះធម៌នេះធម៌របស់កុហកត្រូវការស្មោះត្រង់ត្រូវការពិតហើយបើសិនគេបោកញោមញោមខឹងនេះទេបើគេបោកញោមហ៎ហើយញោមចាញ់បោកគេយើងអត់ទាន់ដឹងទេមិនដឹងថាគាត់នឹងមកបោកយើងរឿងអីទេប៉ុន្តែដល់ពេលក្រោយមកយើងដឹងថាគាត់នឹងមកបោកយើងញោមខឹងនេះដែរខឹងជាញោមទៅបោកគេខឹងញោមណាស់ដូចតែគ្នាណោះអញ្ចឹងត្រូវរក្សាពាក្យសច្ចៈនេះឲ្យបានពាក្យសច្ចៈហ្នឹងសំខាន់ណាស់រក្សាឲ្យបានហើយបើរក្សាបានហើយប្តីក៏ដោយប្រពន្ធក៏ដោយក្រុមគ្រួសារហ្នឹងក៏ដោយសុខហើយសុភមង្គលតែបើមិនស្មោះគ្នាទេវិជ្ជវេគ្នាទេអត់យូរទេយកលែងលែងយកយកលែងលែងយកចឹងបានបួសបាច់សឹកហ្មងយើងដកអមហ៎ទៅបួសរហូតដល់ថ្ងៃសឹកហ្មងសាធុទៅបួសរហូតដល់ថ្ងៃសឹកហ្មងណ៎ណ៎ចឹងបានពេលខ្លះអញ្ចឹងហើយដល់ពេលញោមមើលមកលោកដល់ពេលញោមមានវិបត្តិផ្លូវចិត្តញោមមើលមកលោក
គេទៅមកសក់មកស្រួលមានណាដល់លោកសង្ឃឯងចាប់ដើមដល់ពេលមានវិបត្តិចាប់ដើមគួយលោកសង្ឃស្រួលមានណាមានសេចក្តីសក់ជាងលោកសង្ឃឯងមានអាចារ្យម្នាក់មកនិយាយដល់អាចារ្យហ្នឹងកុំថាអីថាបានណាញោមអាចារ្យនៅនេះទេនិយាយអាចារ្យនៅស្រុកខ្មែរនោះទេធ្លាប់ទេសនាជួបហើយបួសបែបបួសប្រហែលញោមផាត់ហ្នឹងដែរមិនដឹងបួសច្រើនណាគាត់ហើយគាត់មកប្រាប់អាត្មាថ្វាយអង្គមហើយគាត់មកអង្អែលក្បាលជង្គង់ហ្នឹងកណាស្រឡាញ់លោកសង្ឃអើយស្រឡាញ់គាត់ថាអញ្ចឹងណាញោមស្រឡាញ់ណាឲ្យតែឃើញប្រើក្រហមក្រហមស្រឡាញ់លោកសង្ឃណាស្រឡាញ់ណាពូកណាអ្នកធ្លាប់បួសអញ្ចឹងបើបានដូចនិគុណឲ្យទេសនាទេអីឲ្យគេស្ដាប់ហើយស្អីស្អីមកអញ្ចឹងមកគាត់ជាសរសើរហ្នឹងអញ្ចឹងកុំសឹកអីនិគុណហើយអាត្មាសួរចុះញោមឯងកើតបួសមិនក៏សឹកទៅអីបើល្អម្លឹងម្លឹងថាកណាវាហួសទៅហើយណែញោមកណាវាជ្រុលទៅហើយព្រោះមកមុនហ្នឹងដឹងអាកលៃពិបាកបានមកប្រាប់ដូចគុណកុំអីជីវិតប្រសក់ពិបាកណាដូចគុណចង់សួរញោមមួយម៉ាត់អាត្មាតែចង់សួរញោមមួយម៉ាត់ជួបបាត់ពិបាកដឹងដល់ពិបាកដែរហើយទៅរកធ្វើអីថាកណាដល់ឆ្លងកាត់បានដឹងណែនៅតែឆ្លងកាត់បានដឹងអញ្ចឹងអាត្មាអត់ទាន់ឆ្លងកាត់ដូចគ្នាហ្នឹងតើតើឆ្លងដែរបានដឹងតើសួរចោះសួរឡើងក៏ថាកណាប្រពន្ធនេះពុនទី3ហើយរងថ្ងៃអូអាចារ្យអាចារ្យហើយម៉ាក់ម៉ាក់ហ្នឹងមកប្រាប់លោកឲ្យបួសកំសឹកណាញោមណោះអូអាចារ្យហ្នឹងឮមាន friend មើលអាត្មាដែរអាចារ្យហ្នឹងតែឮក៏ដឹងដឹងម៉ែនិយាយដើមក៏មិនចេះខឹងដែរសង្ស័យពួកខ្ញុំទៅផងដឹងផងមើល Facebook ខ្ញុំហើយដូចគ្នាអញ្ចឹងញោមមើលមកលោកឃើញស្រួលណាស់មាននឹងនិយាយខ្លះនិយាយចេះទៀតចុះបើលោកបុះស្រួលអញ្ចឹងសឹកក៏ប្រកាច់យោលោកអស់ហ្នឹងឯងទៅសឹកក៏ប្រកាច់ទៅវិញហើយដល់ពេលលោកសង់វិញនេះនិយាយរឿងលោកសង់ម្ដងញញោមញញោមអត់អីទេណាញោមអត់គន់បាយទេ30នាទីនិយាយពីលោកសង់ម្ដងមើលតែញោមគិតទៅសេចក្តីសុខណាញោមណែចាប់ដើមលើលោកសង្ឃគិតវិញសេចក្តីសុខណាអូគេមានប្រពន្ធគេគេមានកូនគេគេមានផ្ទះគេគេមានឡានគេសុខណាហ្នឹងញោមមើលមកលោកសុខលោកមើលតែញោមសុខតើនរណាសុខជាងនរណាឥឡូវនេះបើញោមមានផ្ទះតើសុខតើអាត្មាអត់ផ្ទះតើអត់សុខហើយដល់ញោមមានផ្ទះវិញញោមមើលមើលអ្នកអត់ផ្ទះតាអ្នកអត់ផ្ទះសក់ជាងគ្មានបងអីទេអ្នកអត់ផ្ទះនោះស្រួលមានតែពាក់អណាចពាក់អណាតែស្រួលតែនៅត្រង់ពាក្យថាឲ្យតែកើតមកមានរូបមានរាងមានមុខមានមាត់គឺសេចក្តីຕົកមានគ្រប់វិនាទីណាញោមណាឥឡូវមើលមកលោកមកអង្គុយប៉ែនអង្គុយបង្កើតសក់ណាស់ណោះសក់ហ៎ប៉ែនបង្កើតណោះសក់ណាស់ហ៎ណាស់ឃើញទេញោមដូចញោមនិយាយថាកាលមុនសំលេងលោកជួនកកដាមិនចឹងទេដល់ឥឡូវនេះសំលេងចឹងវះច្រមុះវាខោចច្រមុះវះចកេះវាខោចចកេះហើយខោចអស់ទៅហើយណាអាណាគេយកមែនទេញោមណាអើចឹងបានថាអ្វីអ្វីវាអត់ធីអត់ទៀងទេឲ្យតែកើតមានរូបរាងគឺសេចក្តីຕົកវាមកតាមហើយមែនទេញោមមែនមែនញោមណ៎មកញោមលើកៅអីហ្នឹងក៏មិនស្រួលដែរបើស្រួលមិនអង្គុយខ្ពស់ចឹងទេ
ញោមប្រុសអង្គុយក្បែរអញ្ចឹងលើកអីហ្នឹងក៏មិនស្រួលដែរហើយអាត្មាអ្នកទេសក៏មិនស្រួលដែរបើស្រួលមិនមែនឆានខ្ពស់ចឹងដែរគឺសយ័តដូចគ្នាតែសំខាន់ក្រហាស់គឺត្រូវមានពាក្យសច្ចៈទៀងត្រង់នឹងគ្នាទៅវិញទៅមកនេះទី1ទី2ទី2សំដៅទៅលើតមៈតមៈប្រែមកថាទូលមានអប់រំតមៈហ្នឹងណាញោមទូលមានអប់រំទូលមានហ្នឹងមិនមែនទូលមានអ្នកដតីទេទូលមានអប់រំខ្លួនឯងហ្នឹងហ្មងញោមអប់រំចិត្តហ្នឹងហ្មងអប់រំខ្លួនឯងហ្នឹងហ្មងប្រសក់រងណាស់រងនឹងពាក្យរិះគន់ប្រសក់រងណាស់រងនឹងពាក្យឆ្លោះគ្នារងណាស់រងនឹងហិង្សារងនឹងបែកបាក់ចរិតរឹកពីរបស់ខ្លួនឯងបើមិនអប់រំទេក្រោយពេលមានក្រុមគ្រួសារមានកូនមានប្រពន្ធមានប្តីតើនោះនៅតែក្រុមគ្រួសារមនុស្សខ្វះការអប់រំខ្លួនឯងទេសេចក្តីសុខអត់កើតមានឡើយមែនមែនញាតិញោមសេចក្តីសុខអត់កើតមានឡើយអារម្មណ៍ធ្លាប់តែនោះនៅម្នាក់ឯងធ្វើអ្វីម៉ាំងចុះម៉ាំងឡើងស្រាប់តែមានប្តីប្រពន្ធខុសគ្នាឃើញទេញាតិញោមខុសគ្នាអញ្ចឹងការទូលមាននឹងទូលមានខ្លួនឯងឲ្យស្ថិតនៅក្នុងតម្លៃណាមួយជាតម្លៃរបស់មនុស្សទូលមានខ្លួនឯងទាំងទូលមានផ្លូវចិត្តធ្លាប់ខੰងធ្លាប់ច្រឡោតធ្លាប់ក្រេបក្រោតធ្លាប់រញ៉េរញ៉ៃធ្លាប់រសេរប្រសាមក្នុងខណៈដែលយើងត្រូវទូលមានខ្លួនឯងនេះឯងគឺអប់រំខ្លួនឯងនេះឯងគឺនាំមកនៅសេចក្តីសុខហើយគ្មានណាមកនាំសុខឲ្យយើងជាងខ្លួនយើងទេណាញោមណាញោមមែនទេមានណានាំសេចក្តីសុខឲ្យខ្លួនជាងខ្លួនឯងឥឡូវហ្នឹងញោមញោមដើរសួរមើលចុះគ្មានណានាំសេចក្តីសុខឲ្យខ្លួនជាងខ្លួនយើងទេណាក៏ដោយកុំថាមានប៉ុណ្ណាក៏ដោយថាសុខអត់ទេបើខ្លួនយើងមិននាំសុខសម្រាប់ខ្លួនឯងគ្មានណានាំសុខឲ្យខ្លួនយើងក្រៅពីខ្លួនយើងឡើយមួយទៀតគ្មានណានាំសុខឲ្យខ្លួនយើងក្រៅអំពីក្រុមគ្រួសារយើងឡើយឃើញទេញាតិញោមគ្មានណានាំសុខមកឲ្យយើងក្រៅអំពីប្តីយើងប្រពន្ធយើងកូនចៅយើងឡើយនិយាយមួយម៉ាត់ឲ្យស្រួលស្ដាប់ចឹងស្រួលណាស់សេចក្តីសុខនេះគឺអញ្ចឹងហ่ะហើយបើសិនឯខ្លួនយើងទូលមានល្អហើយសេចក្តីសុខនឹងកើតមានហើយតែបើខ្វះការទូលមានហើយយ៉ាប់បន្តិចហើយញោមណាស់ញោមណាស់នឹងជីវិតញោមជួបប្រចាំថ្ងៃដឹងខ្លួនឯងពេលខ្លះទុកមិនចង់ឲ្យបានណាស់ញោមតែស្រាប់ទៅយកមកថយមកគិតអញមិនគួរសោះត្រូវហាត់ពុតខ្លួនឯងសិនបើសិនឯយើងពេលហ្នឹងច្រឡោតពេលហ្នឹងប្រកាសជាមិននាំមកនៅល្អទេវាវិនិច្ឆ័យចំណុចណាមួយមិនខានឃើញទេញាតិញោមហើយតែសិនតែយើងខ្វះការទូលមានហើយប្រឈមមុខនឹងវិនិច្ឆ័យលែងប្រាត់ប្រាសហើយអណិតសំណោះត្រង់ថាចាប់ដៃគ្នាដបងខំប្រឹងឲ្យបានផ្ទះមួយនៅបានផ្ទះបងចិត្តដាច់លែងគ្នាលក់ចែកគ្នាដែរហើយខំចង់ងាប់យើងគិតមើលញោមមែនមែនញោមហេនៅអូស្ត្រាលីហ្នឹងក៏មានដែរមកកោកមែនទេមែនថាទៅដល់ស្រុកខ្មែរទេស្រុកខ្មែរក៏មានស្រុកនេះក៏មានស្រុកណាក៏មានដែរស្រឡាញ់ដំបងស្មោះស្ម័គ្រណាព្រោះម៉េចឲ្យតែបាននៅជាមួយគ្នារកបានផ្ទះបានសំបែងហើយនៅស្រុកនេះតែងគេឲ្យបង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 មើលឲ្យចិត្តដាច់ស្រាប់តែឆ្លោះគ្នាឆ្លោះគ្នាស្អីលែងគ្នាយកទៅលក់អស់ទោះអីស្រាប់យកមកលុយមកចាយគ្នាវិញតែរកមួយទៀតចាប់ផ្ដើមសាថ្មីទៀតណាមែនសាថ្មីក្បែរអូអស្អីនោះទេណាសាថ្មីយើងសាជាថ្មីហ្នឹងសាថ្មីក្បែរសាចាស់មែនទេចាប់ផ្ដើមសាជាថ្មីទៀតណា
សាជាថ្មីហ្នឹងសហការគ្នាប្រឹងនេះប្រឹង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 ខ្វះការទូលមានខ្វះតមៈនេះចិត្តដាច់ចាប់ដើមលែងគ្នាអូទៀតហើយជីវិតវាទៅអាសាមុនខ្សែដល់អាសាក្រោយបងចិត្តរួចហុកចិត្តហុកហើយហើយលែងទៀតទៅមួយទៀតងាប់ត្មងហ្នឹងណាញោមមិនទៅរស់យូរអីមែនទេញោមណាអើបើបកាយលែងយោយោលែងអញ្ចឹងទៅប៉ិនទីបំផុតងាប់ដល់នៅកន្លែងណាឲ្យច្បាស់លាស់ទេអញ្ចឹងបានថានេះគេហៅថាបុគ្គលខ្វះការទូលមានតេមៈសំខាន់ទៅលើការទូលមានចិត្តរបស់ខ្លួនឯងណាញោមណាដូចយើងឥឡូវហ្នឹងយើងដឹងខ្លួនឯងភារៈរបស់យើងជាអីឥឡូវញោមជាអីញោមធ្វើអ្វីទូលមានលើអ្វីញោមដឹងខ្លួនឯងច្បាស់ជាពិសេសញោមចាស់ចាស់ជាងថ្មក្មេងៗនេះគឺបានន័យថាញោមច្បាស់ណាអញ្ចឹងអ្វីដែលនាំមកសេចក្តីសុខសម្រាប់ខ្លួនឯងដោយព្រះអង្គសម្ដែងថាធម៌របស់ក្រហស្ថគឺចំណុចទី2នេះគឺសំខាន់ណាស់តមៈគឺការទូលមានខ្លួនឯងនិងទូលមានចិត្តផងដែរឃើញណាញាតិញោមទី3ធម៌របស់អ្នកមានផ្ទះគឺខន្តីនេះខ្លាំងជាងគេញោមខន្តីអំណត់អត់ធ្មត់ត្រូវខឹងចាំខឹងបើមិនត្រូវខឹងកុំចេះតែខឹងឃើញណាញាតិញោមអ្វីដែលត្រូវតបតគួរតបតតែបើមិនគួរសោះកុំតបតមុននឹងការក៏អាចារ្យការគេទូលមានចឹងដែរមែនទេញាតិញោមពេលការមិនអាចារ្យការប្រាប់ចឹងណែបើប្តីខឹងឲ្យយើងនឹងវាអត់ទៅណាហើយស្អីទៀតទេអាត្មាមិនដឹងទេញោមផាត់ទៅបានចេះអាត្មាមិនចេះទេបើចឹងបានន័យថាទូលមានប្រាប់ហើយហើយខ្វះខន្តីមួយនេះគ្រួសារហ្នឹងប្រកាសជាមានបញ្ហាច្រើនជាងអ្វីអ្វីទាំងអស់ចឹងសំខាន់ណាធររបស់អ្នកមានផ្ទះគ្រប់គ្រងញាតិញោមដែលឃើញហេមិនមែនដែលឃើញទេញាតិញោមប្រហែលជាញោមខ្លះធ្លាប់ឆ្លងកាត់ប៉ះក្រុមគ្រួសារខ្លះតោសកើតឡើងបោកអានេះបោកអាននោះទាត់អានេះទាត់អាននោះទូរស័ព្ទថ្មីមិនបានទេតែ2-3ថ្ងៃខ្ទេចឲ្យទៅតោសខ្លាំងតែនៅនេះបែបមិនអាចទេមើលមកញុំចឹងមានទេមិនមានអ្នកប្រកែកខឹងចឹងទេអេបើមានក៏មិនហ៊ានថាទេតែមកដល់ឡែកលើកទី1ផងតែលោកថ្ងៃក្រោយគេលេងហៅមកទៀតបើហ្នឹងហើយចឹងបែរនេះតែបើសិនជាមានតោសអញ្ចឹងណាវិនិច្ឆ័យរបស់អ្នកណាវិនិច្ឆ័យរបស់ខ្លួនឯងតែងទូរទស្សន៍មកស្អាតដាក់មកកន្លែងយកទំនើបល្អស្រួលអង្គុយខំឯងតែងទូចដាក់ទូរទស្សន៍កដាលនឹងត្មងភឹងខ្ទេចនឹងខ្វះខន្តីហើយមែនទេញាតិញោមអញ្ចឹងខន្តីនេះគឺនាំមកនៅសុខសន្តិភាពសម្រាប់ខ្លួនឯងមិនមែនតែក្រុមគ្រួសារនឹងទេកន្លែងណាក៏ដោយឲ្យតែមានខន្តីស្ងប់សុខសន្តិភាពមានហើយលោកសង្ឃក៏ដោយអ្នកបួសក៏ដោយអ្នកបួសអត់ខន្តីក៏យ៉ាប់ដែរតែបើអ្នកបួសមានខន្តីអ្វីក៏ជោគជ័យដែរញោមដូចគ្នាអំណត់ខន្តីនឹងអំណត់អំណត់គ្រប់ភារកិច្ចអំណត់គ្រប់កលៈទេសៈឥឡូវនេះសុខចិត្តអំណត់ដើម្បីស្ដាប់ធម៌មែនទេញោមអំណត់មិនងាយហៅមនុស្សណាមកអង្គុយបត់ជើងព្រាតចឹងងាយទេហើយអ្នកដែលមកនេះក៏មិនមែនអ្នកណាបខំដែរសិតតែស្ម័គ្រចិត្តហើយមកអំណត់ដើម្បីស្ដាប់យកនៅធរធរការស្ដាប់នេះមិនមែនអង្គុយបត់ជើងហើយមកសំពះចឹងហើយបានបន់ទេស្ដាប់ហើយយកទៅពិចារណាពិចារណាហើយត្រេះរិះកន្លែងល្អយកទៅហើយបើមិនល្អក៏វែងចោលទៅមានប្របាក់អីណាញោមណាញោមណា
ហើយបើចេះស្ដាប់អូសិះបានបនសិះបានបនលោកឯងទេអីទេតែឯងសិះដល់បានបនមែនទេខុសហើយញោមណាញោមណាវាតើតែចេះគិតចេះពិចារណាដូចគ្នាអំណត់ពេលនេះគឺជាអំណត់ដែលញោមទៅគិតថាជាធម៌របស់ក្រហាស់ផងដែរលោកសង្ឃក៏ដូចគ្នាដែរអំណត់ដូចគ្នាដែរខន្តីក៏ជាត្រៃកោធដែរបើមិនអំណត់សឹកអស់បាត់ទៅហើយមិនស្រួលនោះណាញោមណាដូចថ្មអីសិតអំណត់ណាញោមអំណត់ដល់ខូចចង្កេះអស់ហើយណាបើអំណត់ណាកាលពីមុនគិតទាំងឲ្យតារៀនចាប់ប៉ណេះចាប់ប៉ណេះបែបទៅគិតចុះគិតឡើងឥឡូវកូនឡើងមកកតេល300ជាងញោមកូន300ជាងអត់ភូតទេ300ជាងនៅតកែវតើហើយដូចឲ្យទាំងអស់កាត់តាមស្មាទាំងអស់កោដូចគ្នាចឹងស្លៀកពាក់អាហ្នឹងដូចគ្នាចឹងហើយញោមតើអំណត់ណាបើអត់អំណត់ទេអ្វីអ្វីក៏អត់ជោគជ័យដែរត្រូវខែត្រូវបដិបត្តិត្រូវមើលត្រូវលើកស្ទួយត្រូវលើកទឹកចិត្តត្រូវតំណប់ម្រងមកពេលទៅពេលចង់ប្រាំផ្ទះញោមហើយបើយើងមិនអំណត់ទេទៅមិនរួចមែនទេញោមតើកូនញោមតា3នាក់លឺត្អូនហើយបបាក់ណាកូនហើយបងសុភីនេះកូន5នាក់វិលដូចងាលមកជប់មេងជួបហើយហ្នឹង5ផងចុះ300ជាងដូចថ្មម៉េចដែរស្រួលហ៎អេមសូលេប៉ាន់ប៉ាន់តែគ្នាហ្នឹងតូចតូចដូចគ្នាក៏ញោមមកធ្លាប់ឃើញដែរមែនទេលោកនេនតូចតូចទេស្នាញោមធ្លាប់ឃើញនេះដែរហ្នឹងហើយបើអញ្ចឹងបានគេថាមិនស្រួលបើអត់អំណត់ទេអត់ជោគជ័យទេញោមដូចគ្នាបើអត់អំណត់ទេញោមមិនទទួលលទ្ធផលល្អទេអញ្ចឹងខន្តីអញ្ចឹងឯងឲ្យគេខឹងចាស់កុំខឹងគេអីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបរោះអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួនទៅពៀនទៅទៅដោយអីទៅដោយខន្តីជាស្ពានចិនដើមិនចឹងឯងញោមអាដឡេតតើតែខន្តីនេះទីម៉ានទី3ទី4ចាក់កលះញោមមាន2លះហ្នឹងមាន2លះមួយមើលឃើញលះមួយមើលអត់ឃើញលះមើលឃើញនេះថ្ងៃហ្នឹងឃើញហ៎ឃើញសាដកទេញោមឃើញទេឃើញមើលឃើញសាដកដែរឃើញអាស្អីលើសាដកហ្នឹងដែរឃើញបើឃើញឃើញសំប្រាក់អីរៀបអីឃើញអីឃើញអស់ហើយឃើញហ៎ឃើញឃើញញាតិញោមមកពេញផ្ទះឃើញហ៎ញោមហ៎ឃើញអាថ្ម4អង្គមកហើយឃើញហ៎ឃើញនេះគេហៅតាចាក់កែលះដែលមើលឃើញតេយទានតេយវធុតេយទានសំដៅទៅលើជ័យវរៈបណ្ឌបាទសនាសនៈគិលានភេសជ្ជៈមើលឃើញទេឃើញទានវធុទាំង10បាយទឹកសម្ពុតយានជំនិះស្អីសពគ្រប់មើលឃើញអស់ហើយមើលឃើញនេះមិនទាន់សំខាន់ណាស់ណាដូចលះមើលអត់ឃើញទេលះមើលអត់ឃើញគេហៅថាគេលេសចាកគេលះដែលមើលមិនឃើញតែដោយអំណត់ប្រឹងមកណាស់បានលះបានមិនងាយទេបើនៅស្រុកខ្មែរតែវាច្រើនខ្មែរច្រើនបនច្រើនវត្តច្រើនតែនៅនេះញោមលះមកបាននេះខ្មែរគិតតែញោមអស់ចានណាទៅនេះបានថ្ងៃណាថ្ងៃសៅរ៍អាទិត្យទៅនេះម្នាក់ម្នាក់គិតថាទៅនេះបែបពេកឲ្យឆ្អែតហើយព្រោះការងារពិបាកណាស់បើមិនប្រឹងក៏អត់បានលុយដែរមិនថាអញ្ចឹងឯងញោមតែស្រាប់ដល់ពេលទៅនេះពីការងារតែត្រូវសម្រាកតែអត់សម្រាកទេប្រឹងលះបើសិនជាសម្រាកតើបានកុសលឯណាក្នុងថ្ងៃទំនេរដែលខ្ញុំអត់ធ្វើអីខ្ញុំមានបានកុសលឯណាក្រៅពីនឹងខ្ញុំជាប់ធ្វើការនោះចាឥឡូវទៅនេះហ្នឹងឯងខ្ញុំខំលះដើម្បីអីដើម្បីយកកុសលសម្រាប់ខ្លួនឯងឥឡូវមកនោះសូមអំណត់របស់ញាតិញោមមែនទេញោមដងចាប់ផងលះបើនៅផ្ទះអត់ធ្វើអីក៏សម្រាកអីចឹងទៅហើយបើមិនចឹងណោដើរកំសាន្តទៅនេះទៅនោះ
ក្រុមគ្រួសារអីចឹងទៅហេតុអីម្ដងគ្នាមកប្រឹងលះដើម្បីមកក្រេបជញ្ជក់យកនៅសេចក្តីល្អក្រេបជញ្ជក់យកនៅពធមកអង្គុយស្ដាប់ធោះនេះជាការលះដែលមើលមិនឃើញតែពិបាកធ្វើណាញោមណាណាញោមណាទេវត្ថុនេះស្រួលធ្វើទេមើលឃើញតែមានលុយទៅជាវមកបានហើយរៀបទៅបានហើយព្រោះមើលឃើញវាស្រួលទេប្រគេនចង្ហាន់លោកមើលឃើញវាស្រួលទេអាមើលឃើញស្រួលតែអាមើលអត់ឃើញពិបាកធ្វើហេតុនេះញាតិញោមចង់ធ្វើប្រុងលះគេហៅថាមិនឆេរយៈកំណាញ់លះហើយប្រុងនឹងបរិច្ចាគហើយស្អាប់អារម្មណ៍ណាមួយមកខ្ទាស់យាយអញដូចខ្ជិលធ្វើបន់ស្អប់លោកឥឡូវខូចខូចឃើញតាម Facebook ហ្នឹងទៅទាស់មួយលោក Facebook អ្ហ្នឹងអាលោកនេះអត់ដឹងអីផងម៉ាធ្លាប់លឺហើយជាពិសេសមានអ្នកឆាតមកសួរតាម Page តាម Facebook អីហ្នឹងដឹកគុណកណាធម្មតាសួរយើងសរសើរយើងសិនណាខ្ញុំហេបើល្អដោយដឹកគុណអត់អីទេប៉ុន្តែស្អប់លោកឥឡូវដូចប្របាកធ្វើបន់ណាដឹកគុណឃើញតាម Facebook អញ្ចឹងចុះអីខ្ញុំសរសើរយើងហើយខោកយើងមួយទៀតណាខ្ញុំហើយដល់និយាយរឿងហ្នឹងវាប៉ះទាំងអស់គ្នាហ្នឹងចឹងញោមត្រូវគិតថាសម័យព្រះក៏មានចឹងដែរកុំខ្ទាស់ចិត្តរឿងហ្នឹងមែនទេញោមញោមជឿដែរជឿសម័យព្រះមានខូចដែរនោះសួរញោមចាណែញោមចាផាត់ដែរបើតាមវិន័យបីដកដូចមកកភុះញោមមែនទេញោមណោះច្រើនណាពីខូចអញ្ចេះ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 ប៉ិនថ្មយកមកទេទៅអីតែទេថ្មនិយាយដើមគ្នាឯដែរនោះបាទខូចមកកោកនោះព្រះនៅផងតើតែព្រះហៅមកទូមានណាពីខូចអ្នកឯងនេះជាមុខបុរសអ្នកឯងមិនត្រូវធ្វើអញ្ចឹងឡើយកែខ្លួនអត់ល្អប៉ុន្តែដូចឥឡូវឯណាបន់អត់ឃើញខុសងាថតយកហើយថតយកចង់បានឡាយអីផ្សេងសេមួយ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 លោកណាងាប់ណាងាប់ទៅសេមួយសេមួយសេមួយយ៉ាប់មែនណាញោមណាណាឥឡូវណោះណាសេមួយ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 លោកទេចង់ដាច់ខ្យល់មើលយ៉ាងច្រើនបានណែដោយឥឡូវនឹងអាត្មាមានអ្នកមើលបាន80អ្នកហើយបើនិយាយពី friend 6-10 មើលអ្នកញោមអ្នក like page ជួនកាកដា page នឹងក៏ដូចជាជួនកាកដា CK នេះ30,000 អ្នកហើយ60,000 អ្នកមើលបាន80អ្នកទេញោមហើយបាទសែមើលសែមើលសែមើលមើលងាប់ចោលណាញោមណាញោមណាថាអញ្ចឹងទៅណាខឹងខឹងនោះអញ្ចឹងមែនតើអញ្ចឹងមែនដល់ពេលឃើញរញរញទៅឃើញលោកអាក្រក់គេបង្ហោះព្រោះអ្នកខ្លះវាចាំយកអាចំណុចហ្នឹងដើម្បីផុសបង្អាក់បន្តិចជាមួយនឹងសាសនាយើងរៀបជ្រះថ្លាប្រុងលះហើយនោះហេចាំធ្វើទៀនត្រឡប់ទៅស្រុកខ្មែរចាំធ្វើបន់វត្តនេះវត្តនោះស្អាប់ដល់ឃើញរញរញឃើញហើយទុកលុយចាយរបស់សើជិះស្អប់អាលោកអាលោកខូចខូចណាខូចគ្នាឯនោះមករើសរឿងគ្នាអត់ដឹងខ្យល់ទេណាហើយហើយណ៎ណាទៅដឹងមែនហេញោមណាហើយញោមដាក់គ្មានទេត្រីមកកត្រកណាតែស្អុយមួយស្អុយទាំងអស់ហើយស្មាតែញោមខុសហើយត្រីមកកត្រកបើស្អុយមួយដកអាស្អុយនឹងចេញអានឹងក្រៅពីនឹងគេល្អទាំងអស់ទៀតណាញោមអាស្អុយនឹងក៏វត្តចោលបាត់ទៅតើមែនទេញោមណាកូនញោមតែ3-4នាក់គង់មានកូនមួយខូចធ្លាប់ជួបទេធ្លាប់ទេកូន3ល្អស្អាកូនអាទី4នោះយ៉ាប់ហ្មងយ៉ាប់ញីហ្មងហើយចាំបើកូនព្រះរាប់លានអង្គឲ្យមកឲ្យខូចខ្លះទេចុះណាស់ញោមណាណាស់ញោមណាអូបើកូនថ្ម3-400ផងវាមានខូចចឹងដែរតាប៉ុន្តែខូចយើងស្ដីខ្លះទៅហើយមើលតែគ្នានៅតូចស្ដីហើយចេះញឹមញឹមទៅស្អែកឡើងទៀតដែរដាក់ពីពាត់លេងទៅដល់វាយពីពាត់ទៅសុំម៉េចលោក
ស្អែកទៀតទេឈប់បាយលោកគ្រូអត់ទៅពីងគាត់រៀងខ្លាចដែរតាញោមប៉ិនតើមកឲ្យគេឃើញតែលោកគេបង្ហោះថាឯងនឹងវាយគេទៀតបើតែគោះប៉ັດប៉ັດនេះទេមិនខ្លាំងអីទេក៏ទទួលបន្តិចបន្តួចហ្នឹងហើយថ្ងៃក្រោយគ្នាលែងហ៊ានតាយើងមានធေါ်តិចមានធေါ်ក្តៅចឹងដែរតាណាំខូចមែនទេញោមណាដួងមកធ្លាយវាមានតក់វាមាននៀលដូចគ្នាហ្នឹងអញ្ចឹងអ្នកខូចខូចចាស់ចាស់តាម៉េចអាវិជធ្វើអីអាវិជធ្វើកង់អីចាអាត្រង់ត្រង់ធ្វើកម្មណាវិជធ្វើកង់អាត្រង់ធ្វើកម្មប្រើបានទាំងអស់មិនវិជក្វាត់ចោលយកអាត្រង់ឯណាមែនទេញោមដូចគ្នាចិត្តប្រងលះធ្វើទៀនស្រាប់តែហុញហុញ Facebook ឃើញឃើញក៏ញោមគិតថានេះមិនមែនទាំងអស់ទេនេះជាបុគ្គលទេមែនមែនញោមអាដាឡែតនេះជាបុគ្គលទេណាមិនមែនទាំងអស់ទេអញ្ចឹងអ្នកនេះខូចតែអ្នកដតីទៀតគេនៅល្អចិត្តដែលចង់លះហើយនេះឲ្យវាលះឲ្យអស់ទៅកុំលះហើយស្រាប់តែគិតមានញោមខ្លះធ្វើហើយធ្វើវត្តហើយធ្វើវិហារធ្វើសាលាឆាន់ធ្វើលបងហើយយកមកនិយាយមើលអាត្មាកណាស្ដាយលួយទៅធ្វើវត្តនោះស្ដាយមែនទេហ្មងសុទ្ធីបានស្ដាយញោមទៅធ្វើពហិយធ្វើវត្តអស់អត់តិចទេណាមិនស្ទើប៉ិនស្អប់ស្អប់ឥឡូវនឹងលោកខូចណាស់វត្តនោះឡោះអញហើយទៅស្អប់សាលាឆានធ្វើឲ្យគ្នាអត់ដែរនិយាយមួយម៉ាត់ទៅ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 មួយលោកឯណោះណាស់ញោមណោះប៉ិនញោមនេះមិនអីទេមើលតែមុខដល់ណាងាយតែមិនចេះទៅអន់ចិត្តអីទេបងអត់ទេមានមានប៉ិនតែញោមបែបមិនអាចគិតទៅមកកត្រកស្អុយមួយស្អុយទាំងអស់ហេមែនទេញោមរើសមួយចេញមកទុកមកកត្រកណាដែរអាមួយនឹងរើសយកចោលទៅចប់ទៅហើយមែនទេញ៉ែញោមនេះចាក់កាក់ចាក់កាក់លះមើលឃើញស្រួលធ្វើតែលះមើលអត់ឃើញពិបាកធ្វើអញ្ចឹងញោមសុកចិត្តលះហើយគិតពិចារណាហេតុដែលចំណេញហេតុដែលវិនាសធម៌បួនយ៉ាងនេះជាធម៌របស់ញាតិញោមអ្នកមានផ្ទះបរិបត្តិល្អហើយធ្វើល្អហើយរមែងនាំសេចក្តីសុខមកឲ្យសូមអនុមោទនាបានចប់ល្មមប៉ុណ្ណឹងចាំណាញាតិញោមចាំអស់ណាចាំចាំអស់ហ៎អស់ចាំអស់ហ៎អស់អាទី1សច្ចៈទី2តមៈតមៈប្រែថាម៉េចប្រែថាទូលមានមិនអញ្ចឹងទេញ៉ែញោមណាទី3ខន្តីប្រែថាម៉េចប្រែថាអំណត់កុំចេះតែខឹងហើយទី4ចាក្យចាក្យមួយណាប្របាក់លះជាងអលះមើលអត់ឃើញមែនទេញោមណាអញ្ចឹងបួនយ៉ាងនេះជាធម៌របស់ញោមអ្នកមានផ្ទះសូមញោមអ្នកមានផ្ទះទាំងឡាយបដិបត្តិធម៌នេះដើម្បីនាំមកសេចក្តីសុខគ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្ឃពេអ្នកសម្បត្តិតើទេសនាចប់ប៉ុណ្ណេះអេវ៉ាំង